Ay. ក្រុមបង្កេតបានទាត់បញ្ចូលទីមួយគ្រាប់នៅក្នុងនាទីទី18ដោយកីឡាករលេខ10ម៉ាត់ណូរ៉ុន ក្រុមភ្នំពេញក្រោនបានទាត់បញ្ចូលទីមួយគ្រាប់វិញដោយកីឡាករលេខ4យូដៃអូកាវា ក្រុមភ្នំពេញក្រោនបានទាត់បញ្ចូលទីមួយគ្រាប់ទៀតដោយកីឡា Oh!
Và chọc cả bằng cuốn chìa thả phố bật trống lung phân ra bật tố bắn.